ខាងម្ដាយប្រដៅមិនអោយដើរលេងជាប់កូនក្រមុំរូបស្រស់រត់ចោលផ្ទះយុបតៃម្នាក់ខាងម៉ែជេស្ដីប្រដៅកំអោយទៅដើរលេងជាប់ពេកបានដាច់ចិត្តរត់ចោលផ្ទះចោលកាងាប្រាក់ខែជាង400ដុល្លារធ្វើអោយស្ត្រីជាម្ដាយបារម្ភខ្វល់ខ្វាយខំប្រកាសដំណឹងនិងដង្ហាយហៅកូនស្រីវល់វិញស្ត្រីជាម្ដាយបញ្ជាក់ថាបើក្នុងកាលៈទេសៈកូនស្រីមានស្នេហាឬកំពុងនៅជាមួយសង្សារក៏គាត់ព្រមអភ័យទោសអោយនិងទទួលស្គាល់ស្នេហារបស់កូនដែរសំខាន់អោយតែវល់មកផ្ទះទេ ឬប្រាប់ដំណឹងថាកម្ពុងរស់នៅទីកន្លែងណាឲ្យបិទប្រកាសយុពតិ័យដែររត់ចោលផ្ទះមកដាក់ប្រកាសរោគនេះមានឈ្មោះសំស្រីប៉ៅអាយុ17ឆ្នាំជាកូនទី2ក្នុងចំណោមបងប្អូន3នាក់ប្រុស2ស្រី1នៃគ្រួសារមានជីវភាពមធ្យមមួយរស់នៅភូមិប៉ៃប៉ែតឃុំប៉ៃប៉ែតក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យសត្រ័យជាម្ដាយឈ្មោះធឿនស៊ីថាបានឲ្យដឹងថាកូនស្រីគាត់ខាងលើបានឈប់រៀនត្រឹមថ្នាក់ទី9ហើយបានចូលធ្វើការជាបុគ្គលិកផ្នែកទូទាត់លុយនៅក្រមហ៊ុន អនឡាញមួយរបស់ចិននៅក្រុងប៉ៃប៉ែតអស់រយៈពេល2ឆ្នាំកិត្តមកដល់ថ្ងៃបាត់ខ្លួនដោយតោទួលបានប្រាក់ខែជាង400ដុល្លារសត្រីជាមະដៃបានបន្តថាកូនស្រីរបស់គាត់បានបាត់ខ្លួនពីផ្ទះនៅយប់ថ្ងៃទី10ខែកក្កដាឆ្នាំ2023ហើយគាត់បានផ្ជីយាមតាមរកកូនស្រីស្ទើរគ្រប់កន្លែងក្នុងក្រុងប៉ៃប៉ែតជាទីកន្លែងដាច់ក្រុងក្រូសាគាត់រស់នៅអស់រយៈពេល730ឆ្នាំតែរោគមិនឃើញសោះតើបគាត់សម្រាប់ຈັດប្រកាសផ្សាយដំណឹងជាសាធារណៈរោគកូនស្រីនៅថ្ងៃទី10 3ខែកក្កដាឆ្នាំ2023អ្នកស្រីធឿនស៊ីថាជាម្ដាយរបស់យុវតីខាងលើប្រកាសផ្សាយដំណឹងស្វែងរកកូនស្រីឈ្មោះសំស្រីពៅតាមរយៈករណី Facebook របស់ខ្លួនថានាងខ្ញុំឈ្មោះធឿនស៊ីថាត្រូវជាម្ដាយកូនស្រីឈ្មោះសំស្រីពៅអាយុ17ឆ្នាំដោយបានត្រូវធ្វើការមិនត្រឡប់មកផ្ទះនិងគ្មានការតំណែងមកអ្នកផ្ទះឲ្យដឹងសោះឡើយនាងខ្ញុំមានតែរៀមដៃដល់សូមឲ្យបងប្អូនជួយនាងខ្ញុំផងបើឃើញតាមផេក រូបកូនស្រីនាងខ្ញុំដូចខាងក្រោមនេះសូមបងប្អូនមេត្តាជួយទំអ្នកតំណងមកនាងខ្ញុំឲ្យបានដឹងផងតាមរយៈលេខទូរស័ព្ទ017 53 9219និងតាម Facebook នាងខ្ញុំដែលមានឈ្មោះស៊ីថានេះជាឈ្មោះ Facebook កូនស្រីនាងខ្ញុំដែលបាត់ខ្លួនឈ្មោះសោមស្រីប៉ៅនាងខ្ញុំសូមអរគុណបងប្អូនទុកជាមុនក្រោយការប្រកាសផ្សាយដំណឹងនេះស្ត្រីជាមត័យបញ្ជាក់ថាកូនស្រីរបស់គាត់បានឃើញហើយបានឆាប់ផ្សាយសាមកអ្នកចិត្តខាងផ្ទះរស់ គាត់ដែលស្គាល់រាប់អានគាត់នឹងកូនស្រីគាត់ឋាននាងកំពុងស្នាក់នៅធ្វើការនៅខេតប្រស័យអនុប៉ុន្តែมันបានបញ្ជាក់ឲ្យច្បាស់ថានៅភូមិអីសង្កាត់អីឲ្យប៉ិតប្រកាសទេហើយណាមួយมันឆាតមកឬទូរស័ព្ទមកគាត់ជាម្ដាយតលទៀតដែរធ្វើឲ្យគាត់នៅតែមានក្ដីបារម្ភចំពោះកូននិងចង់ដឹងដំណឹងពីកូនជាពិសេសនៅតែចង់ដឹងថាការដែលកូនស្រីរត់ចោលផ្ទះរត់ចោលកាងងារដែរកំពុងតែធ្វើនៅវ៉ៃប៉ែនដោយសាមូលហេតុអ្វីយ៉ាងណាសត្រីជាម្ដាយជឿថាកូនស្រីរត់ចោល អ្នកអាចមកពីខឹងគាត់ណៃនំកំអុយទៅញ៉ាំអីជាមួយមិត្តភ័ក្តិយប់ពេកព្រោះក្រោយគាត់នយ័យរឿងនេះបាន3ថ្ងៃកូនស្រីបានរត់ចាញ់ពីផ្ទះតែម្ដងអ្នកស្រីស៊ីថាជាមេដាយយុបតិថខាងលើបានប្រាប់សារព័ត៌មាននៅកូធំនៅថ្ងៃទី14ខែកក្កដាឆ្នាំ2023ថាមួយរយៈចុងក្រោយនេះគឺជារឿយៗនៅពេលចាញ់ពីធ្វើការកូនស្រីរបស់គាត់តែងតែទៅញ៉ាំអីនៅខាងក្រៅជាមួយមិត្តស្រីស្រីៗដូចគ្នាដែលធ្វើការជាមួយគ្នារហូតដល់ម៉ោង8ទៅ9 ជោគតើបត្រឡប់ចូលផ្ទះវិញឃើញដូចនេះដៃសាបារម្ភពីសុខភាពកូនស្រីអ្នកស្រីក៏ស្ដីអញញញថាកុំឧស្សាហ៍ដើរលេងបែបនេះពេកមកពីធ្វើការ12ម៉ោងអត់ងងុយគូប្រញាប់ចូលផ្ទះសម្រាប់ឲ្យបានគ្រប់គ្រាន់រដ្ឋហូតចូលមកដល់ថ្ងៃទី8ខែកក្កដាឆ្នាំ2023អ្នកស្រីណែនាំឲ្យកូនស្រីក្នុងសម្ដីបែបនេះទៀតថាអ្នកដែលនាងនៅតែដើរមិនស្ដាប់ការណែនាំរបស់ម្ដាយអ្នកស្រីធឿនស៊ីថាបន្តថាក្នុងពេលដែលគាត់ដៃណែនាំនូវកូនស្រីរបស់គាត់ បានមិនមកតបនោះទេតែប្រហែលជានឹកខੰងនៅក្នុងចិត្តខ្លាំងហើយទៅរំលងបាន3ថ្ងៃក្រោយគឺនៅថ្ងៃទី10ខែកក្កដាវ៉េលៀមម៉ង12យុបនាងក៏លួចចេញពីផ្ទះបានបੰនឲ្យគាត់ជាម្ដាយនិងអ្នកផ្ទះដឹងសូមប្តីតែទូរស័ព្ទរបស់នាងក៏បានបាត់មិនឲ្យអ្នកស្រីតាក់តងបានតែអ្នកស្រីឬអ្នកចិត្តខាងម្ញអ្នកប្រាប់អ្នកស្រីថានាងឲ្យផ្ដាំប្រាប់គាត់ជាម្ដាយផងថាមិនបាច់ព្រួយបារម្ភពីនាងទេនាងទៅធ្វើការនៅកំពង់សោមបੰនតបមកទៀតនៅពេលដែលអ្នកស្រី កំពុងតែស្វែងរកដំណឹងនាងដោយក្តីប្រួយបារម្ភនោះនាងបានតាក់ទងមក Facebook អ្នកចិត្តខាងនោះសរសេរអក្សរប្រាប់ថាមិនបាច់ទូរស័ព្ទមករកនាងទេនាងមិនបានបាត់ទៅណាទេនាងទៅធ្វើការហើយពេលមានការអីចាំនាងតាក់ទងមកមិនតែប៉ុណ្ណោះនាងក៏បានបាញ់រូបភាពទីកន្លែងដែលធ្វើការតាម Facebook អ្នកចិត្តខាងនោះប៉ុន្តែមិនបានបញ្ជាក់ថាកន្លែងធ្វើការនោះនៅទីណាស ற்ற ៃជាម្ដាយរបស់យុវតីខាងលើបានបញ្ជាក់ថាកន្លងមកក្រៅពីដើលលេងជាមួយមិត្តភក្តិស្រីៗ កូនស្រីរបស់គាត់មិនប្រាប់គាត់ឬសំដេចអាកပ်កិរិយាឲ្យគាត់ឃើញថានាងមានស្នេហាឬកំពុងតាក់ទងជាមួយបុរសណានោះទេដូច្នេះគាត់ជឿថាការបាត់ខ្លួនទៅនេះកូនស្រីគាត់មិនមែនកំពុងនៅជាមួយសងសាលាក់បាំងមិនអាយឪពុកម្ដាយដឹងទេគឺគាត់សង្ស័យថាការរត់ចោលផ្ទះរបស់កូនស្រីក៏ប្រហែលតែខាងនឹងគាត់ស្ដីប្រដៅកុំឲ្យដើរលេងតែមួយមុខគាត់ម្យ៉ាងទៀតគាត់ជឿថាកូនស្រីគាត់ប្រាកដជាទៅធ្វើការនៅកំពង់សោមបានប្រាក់ខែច្រើនជាង នៅប៉ៃប៉ែតដូច្នេះនាងអាចទៅតាមឬទៅធ្វើការជាមួយមិត្តភ័ក្តិដែលណែនាំនោះក៏ថាបានយ៉ាងណាបើក្នុងករណីថាក្នុងពេលដែលកំពុងបាត់ខ្លួននេះកូនស្រីស្រាប់តែផ្ដាល់ដំណឹងថាកំពុងនៅជាមួយសងសាឬនំសងសានោះឲ្យគាត់ជាម្ដាយក៏តទៅស្គាល់នឹងមិនហាមខាត់ឲ្យកូនស្រីឆប់តាកតងគ្នាទេព្រោះស្នេហាយុវវ័យសម័យនេះมันអាចប្រឆាំងបានទេត្រូវតែសម្រាប់តាមដើម្បីឲ្យកូនវិញមកផ្ទះវិញជាចុងក្រោយតាមរយៈស្ត្រីជាម្ដាយ ហើយសូមផ្ដាំឆ្ងាយទៅកូនស្រីខាងលើថាអ្វីដែលជាទឹកចិត្តម្ដាយបារម្ភចំពោះកូនគឺសូមឲ្យកូនប្រាក់ដំណឹងពីកន្លែងគោលដៅធ្វើការបិទប្រកាសដើម្បីឲ្យគាត់ជាម្ដាយមិនសូវខ្វល់ខ្វាយកក់ក្ដៅក្នុងចិត្តជាមួយគ្នានេះដែរគាត់សុំបញ្ជាក់ទៅកូនស្រីថាធម្មតាទេមនុស្សគ្រប់គ្រូមិនថាស្រីឬប្រុសទេកើតមកពេញវ័យតែងតែមានស្នេហាគ្មានអ្នកណាកេចបានទេដូចនេះបើកូនស្រីកំពុងមានទំនាក់តំណងលួចលាក់ស្នេហាជាមួយបរិសុទ្ធណាម្ដនមិនឲ្យម្ដាយដឹងឬ អង្គការខ្ល้ายជាបានហើយទៅព្យាយាមកិច្ចឆ្ងាយក៏ប្រាប់មកអ្នកស្រីជាម adai អាចទទួលបានទាំងអស់ដោយមិនបបែកបំបាក់ឬរិរៀងស្នេហារបស់កូនទេហើយអ្នកស្រីក៏សង្ឃឹមថាកូនស្រីសំឡាញ់នឹងវិលមកផ្ទះជួបម្តាយវិញក្នុងពេលដែលគាត់កំពុងរងចាំមើលផ្លូវចាំដំណឹងពីកូនស្រីយ៉ាងអន្ទះសាសូមបញ្ជាក់ដែលថាអតរបတ်នេះដកស្រង់ពីសារព័ត៌មានកូធំ